និទានពីរឿងរណាមួយទៀតយកមកប្រៀបធៀបកន្លែងហ្នឹងរណាពេលដែលយើងប្រើរណារណាអាដៃ2ក៏ដោយអា1ក៏ដោយពេលដែលយើងអាយូយូទៅវាមិនរើមែនទេបងអូនថ្មិញហ្នឹងវារើហើយអាថ្មិញខ្លះវាវាយទៀតវាវាយទៀតអញ្ចឹងដើម្បីឲ្យរណាហ្នឹងវាមុតតើយើងគួរធ្វើម៉េចយើងគួរធ្វើម៉េចគឺយើងត្រូវយករណាហ្នឹងទៅឆាបមែនទេហើយវាត្រូវការដៃឆាបមែនទេអញ្ចឹងនៅពេលដែលដៃឆាបហ្នឹងឆាបរណាពីមួយថ្មិញទៅមួយថ្មិញមួយថ្មិញទៅមួយថ្មិញហើយយកញញួរពុតតម្រង់វាមិនអញ្ចឹងពេលដែលរណាហ្នឹងមុតយកមកអាវិញកាន់តែល្អហ៎ល្អកាន់តែល្អប៉ុន្តែមនុស្សមួយចំនួនចង់បានលទ្ធផលអាឲ្យដាច់ច្រើនក៏ប៉ុន្តែនៅពេលដែលយើងប្រើរណារិលស្មើនឹងសមត្ថភាពខួរក្បាលយើងរិលស្មើនឹងសមត្ថភាពបច្ចេកទេសរបស់យើងរិលពេលដែលបងទៅធ្វើការបងអត់បានប្រាក់ខែច្រើនទេអត់បានច្រើនទេតំណែងក៏មិនបានទៅធ្វើមេគេដែរក៏ប៉ុន្តែមានបងប្អូនមួយចំនួនអត់ខំប្រឹងយកខ្លួនឯងដែលជារណាហ្នឹងទៅឆាបទេហើយបងអូនរឿងសំខាន់ពេលស្ដាប់គេនិយាយណែនាំអញ្ចឹងរណាហ្នឹងបែរជាតែខឹងដែលឆាបទៀតពេលដែលឆាបហ្នឹងឆាបទៅប្រាប់ថាតើតមុតបានអាទៅបានផលបានលឿនបែរជារណាហ្នឹងខឹងជាមួយដែលឆាបថាហែងច្នាប់ចុងហែងទៅអាទៅបងឃើញទេតួនាទីរបស់រណាគឺអាតួនាទីរបស់ដែលឆាបគឺឆាបរណាហ្នឹងឲ្យមុតប៉ុន្តែដែលឆាបគេមិនដែលយកទៅអាឈើទេតើណាបងបាទអញ្ចឹងអានេះក្នុងនាមបងជាអ្នកដឹកនាំមានរឿងជាច្រើនណាស់ដែលពាក់ព័ន្ធទៅនឹងភាពជាអ្នកដឹកនាំដែលបងត្រូវរៀនប៉ុន្តែចំណុចមួយដែលគូលើកឡើងនេះគ្រាន់តែមួយក្នុងចំណោមទេដើម្បីឲ្យបងប្អូនខ្លាំងបងអូនមានបំណងចង់ស្លមកជូតគ្រឿងចង់ស្លមកជូតគ្រឿងជូតគ្រឿងសាច់គោអញ្ចឹងណាអើជូតគ្រឿងសាច់គោប៉ុន្តែពេលដែលបងអូនឃើញឆ្នាំងសម្លណាពេលដែលបងអូនឃើញឆ្នាំងសម្លបងអូនទៅបើកឆ្នាំងសម្លមានតែឆ្នាំងបាទមានតែឆ្នាំងមានតែឆ្នាំងអត់មកជូតគ្រឿងអត់មានសម្លអត់មានគ្រឿងផ្សំអត់មានអីនៅក្នុងហ្នឹងទេអត់មានអីនៅក្នុងហ្នឹងទេតើបងអូនបានសម្លហ្នឹងហូបអត់បើមានតែឆ្នាំងដែលត្រៀមលក្ខណៈដើម្បីស្លសម្លមកជូតគ្រឿងប៉ុន្តែបងអូនអត់មានគ្រឿងផ្សំអីទាំងអស់តើបងអូនអាចបានសម្លមកជូតគ្រឿងហូបទេអត់ហេតុអីបានអត់ព្រោះអត់មានគ្រឿងមែនទេបងចង់ខ្លាយជាអ្នកដឹកនាំហ៎ស្អីទៅជាគ្រឿងរបស់អ្នកដឹកនាំបងមាននៅអាតំណឹងប្រយ័ត្នអត់បានសម្លហូបណាតោះនេះស្ដាប់គ្រូប្រៀបធៀបយល់អត់មនុស្សច្រើនណាស់ប្រាថ្នាចង់បានហូបមកជូរគ្រឿងប៉ុន្តែមានតែឈ្មោះសម្លទេមានតែឈ្មោះសម្លទេហើយនៅផ្ទះមានតែឆ្នាំងទេប៉ុន្តែដីនៅពេញវាលអត់ដាំសក្រីទេអត់ដាំម្ដែងទេអត់ដាំតកួនទេតើណាអត់ដាំម្ទេសទេឃើញយើងបដោយខ្លួនណាឃើញយើងប្រហែសហើយយើងទន្ទឹងចាំតលទ្ធផលទេមានមនុស្សជាច្រើននៅលើពិភពលោកនេះបរាជ័យអត់ដឹងខ្លួននេះតែគ្រូសុំនិយាយសង្ខេបមានមនុស្ស2ប្រភេទនៅលើពិភពលោក1គឺបុគ្គលជោគជ័យ2គឺបុគ្គលបរាជ័យមនុស្សបរាជ័យតែងតែអង្គុយមើលអ្នកដទៃធ្វើអ្វីមួយដ
ដើម្បីឈានទៅរកការសម្រេចនៅបំណងរបស់គេមានន័យថាបុគ្គលបរាជ័យ is watching others គឺកំពុងតែអង្គុយចាំមើលអ្នកដទៃធ្វើអ្វីអ្វីក្នុងខណៈពេលដែលបុគ្គលជោគជ័យគេមានទស្សនវិស័យគេមានគោលដៅគេមានសុបិនគេមានសេចក្តីប្រាថ្នាចង់សម្រេចបានអ្វីមួយនៅក្នុងជីវិតរបស់គេមិនថាលុយមិនថាការងារមិនថាការសិក្សាមិនថាជីវិតគ្រួសារមិនថាកិត្តិយសគេឈ្មោះមុខមាត់អីនៅក្នុងសង្គមនៅក្នុងពិភពលោកអីទេនេះជាសុបិនជាក្តីសម័យជាបំណងប្រាថ្នាជាការចង់បានដែលគេចង់មាននៅក្នុងជីវិតរបស់គេលើពីនេះគេត្រូវគិតថាតើត្រូវធ្វើអ្វីទៀតត្រូវធ្វើសកម្មភាពអីដើម្បីសម្រេចអ្វីដែលគេចង់បានទីបំផុតគេបានរីសាល់គេបានលទ្ធផលយកមកកាន់នឹងដៃតើណាបងប្អូន